កណាក៏ហ្វាគុំសមណសិស្សគ្រប់អង្គណាឥឡូវយើងចូលមេរៀនយើងបន្តតាក់ទងជាមួយនឹងមេរៀនវេយ្យាករណ៍បាលីយើងកាលពីវីដេអូទី27ឬក៏មេរៀនទី27នោះយើងរៀនហាត់ប្រែប្រយោគបាលីលោកប្រយោគណាដែលយើងសិក្សាផ្ដោតទៅលើក្រុមពាក្យដែលពាក់ព័ន្ធជាមួយនឹងអ៊ីករ៉នប៉ងលឹងថ្ងៃនេះក៏យើងរៀនលំហាត់ដដែលចូលដល់លំហាត់ទី13តែជាមេរៀនទីប៉ុន្មានមេរៀនទី28ឬក៏វីដេអូទី28យើងសិក្សាទៅលើលំហាត់ទី13គឺលំហាត់បំពេញល្បះឬក៏បទបាលីយើងមើលមកទាំងអស់អង្គមកយើងធ្លាប់រៀនលំហាត់នេះមកហើយជាច្រើនណាដូចយូរមកហើយចំពោះលំហាត់បាលីនេះបំពេញល្បះនេះគឺគេសរសេរចន្លោះពាក្យបាលីហើយនិងពាក្យខ្មែរដែលគេដាក់ចេះឲ្យយើងយកពាក្យហ្នឹងមកបំពេញកន្លែងហ្នឹងឲ្យត្រូវនឹងអត្ថន័យវាឥឡូវយើងមើលមកលំហាត់ទី1គេដាក់លើភ្នំអញ្ចឹងយើងត្រូវដឹងពាក្យស័ព្ទបាលីថាភ្នំហ្នឹងវិទ្យាស័ព្ទបាលីថាភ្នំហ្នឹងមានពាក្យអីខ្លះយើងធ្លាប់រៀនហើយមានអីបបតៈហើយនឹងអីគិរិចឹងអីអានេះជាអករណប៉ុងលឹងអានេះជាអ៊ីករណប៉ុងលឹងតែយើងឃើញថាអាយតនិបាតរបស់វាគឺជាសត្វមីវិភ័តអញ្ចឹងយើងត្រូវយកស័ព្ទបាលីនេះឬក៏វិជ្ជស័ព្ទនេះទៅបំបែកជាសត្វមីវិភ័តឯកវចនៈព្រោះវាអត់មានទាំងឡាយទេឯកវចនៈអញ្ចឹងបើយើងដាក់បបតៈយើងដាក់បបអីបបតេឬបបតាស្មឹងឬក៏បបតាមមហេតែបើយើងបំពេញគិរិដាក់គិរិអីគិរិស្មឹងឬក៏គិរិមមហេអញ្ចឹងពីរហ្នឹងមួយណាក៏បានដែរឃើញអត់ណាមិនអញ្ចឹងបានថាយើងរៀនវាមានទូលាយមិនអញ្ចឹងអៀតទេយើងរៀននេះដើម្បីឲ្យយើងចេះប្រើគំនិតយើងឲ្យទូលាយណាណាអញ្ចឹងពីរហ្នឹងមួយណាក៏បានដែរគ្រូគូសមួយណាហោឥឡូវយើងមើលពាក្យថាមហលកោមនុស្សោមនុស្សោឬមនុស្សមហលកោចាស់យើងធ្លាប់រៀនណាយើងពាក្យថាស្ដាប់ស្ដាប់អញ្ចឹងមានន័យថាវាជាកិរិយាសព្ទរបស់មនុស្សសោអញ្ចឹងមនុស្សសោជាអីបឋមបរោះឯកវចនៈអញ្ចឹងពាក្យស្ដាប់គឺអីសុណាណាសុណាតិអញ្ចឹងសុណាតិប្រែថាស្ដាប់មានផ្សេងវាហ្នឹងឯងមានតែយើងរៀនអត់យើងដឹងប៉ុណ្ណឹងធ្វើប៉ុណ្ណឹងសិនទៅណាអាចមានផ្សេងពីហ្នឹងហ៎ញាតយោញាតិប្រែតែញាតញាតញោឬញាតទាំងឡាយកនហន្តិជាពហុវចនៈកាន់យកអីគេពាក្យវានៅកំណប់ទ្របអញ្ចឹងកំណប់ទ្របបត់ពាក្យខ្យស័ព្ទអីដាក់អីនិធិអញ្ចឹងហ៎អញ្ចឹងនៅជាអីទុតិយាវិភ័តអញ្ចឹងនិធិនេះត្រូវបំបែកជាទុតិយាវិភ័តតាមអីតាមមុនិអញ្ចឹងហ៎អញ្ចឹងនិធិអីគេនិធយោនិធិអញ្ចឹងហ៎បន្ទាប់មកទុតិយាត្រូវអីនិអីនិធឹងណានិធឹងណាឃើញទេរៀនទៅតែពេលរៀនយូរទៅមើលបល័យទៅរៀនងាយទេហ៎កុមារោឬកុមារទាំងឡាយអីគេបសន្តិមើលអីនេះក៏ដែរនេះស្វាទាំងឡាយអញ្ចឹងស្វាពាក្យបល័យថាអីកពិអញ្ចឹងហ៎កពិប្រែថាស្វាចាស់ស្វាទាំងឡាយវាទៅជាអីអត្តសេនេះមានន័យថាជាទុតិយាវិភ័តដែលមានពាក្យថានៅអញ្ចឹងឯងការបំបត្តិផ្ទាល់ជួនកាលគេអត្តសេថានៅទេអីគេកប៉ឹងក៏បកកអីកបយោឬកបៃអញ្ចឹងឯងកបយោឬក៏កកបៃព្រោះវាកបយោកបៃពីរហ្នឹងមួយណាក៏បានដែរណាណាហ៎កសិករលុនីតិច្រូតអញ្ចឹងឯងនៅស្រូវទាំងឡាយអញ្ចឹងស្រូវបត់បាលីថាអីគេវីអីបត់វិខ្យស័ព្ទបាលីវីអីវិហិវិហិប្រែថាស្រូវអញ្ចឹងដល់ពេលនៅស្រូវទាំងឡាយជាអីជាទុតិយាពហុវចនៈអញ្ចឹងទៅអីវិហឹងវិហយោវិហិចេះអញ្ចឹងគួរដាក់វិហយោឬក៏វិហិមួយហ្នឹងមួយណាក៏បានដែរណាដាក់វិហិម្ដងដាក់វិហយោកបយោហើយណាអូខេចឹងត្រូវបានប្រមាណភាគរយ5លំហាត់នេះត្រូវបានប្រមាណ90ហើយណាឥឡូវចូលមកដល់លំហាត់ទី6អីគេ បតារិកូនទាំងឡាយកហបតិណោនៃកហបតីណាគេរបស់កហបតីអីគេជីណន្តិឈ្នះដោយសារកិរិយាសព្ទវាជាពហុវចនៈប្រធានវាជាពហុវចនៈណាអញ្ចឹងអីគេនៅសត្រូវអញ្ចឹងសត្រូវបត់បាលីថាម៉េចអរិអរិជាប្រែថាសត្រូវដល់ពេលនៅសត្រូវជាអីជាទុតិយាវិភ័តឯកវចនៈអញ្ចឹងអរិត្រូវជាអីអរឹងណាអញ្ចឹងអរឹងអរឹងប្រែថាសត្វត្រូវហើយពាក្យវាមានផ្សេងទៀតទេមានតែយើងរៀនមិនទាន់ដល់ទេយើងមានពាក្យមួយទៀតគេហៅថាពាក្យថាសត្រូវដែរណាណាអញ្ចឹងអាថាយើងរៀនយូរៗទៅបានដឹងថាបាលីមានច្រើនពាក្យប្រែស្តៀងស្តៀងគ្នាណាអអីគេនេះអ៊ីសេណោសសោមហិអញ្ចឹងមហិត្រូវយើងធ្លាប់រៀនហើយគួរប្រើបត់ហើយជាមួយអីអាហាំងអញ្ចឹងហ៎ជឿឃើញដាក់ខ្ញុំហ៎ណាអញ្ចឹងអាហាំងអាហាំងរីខ្ញុំអ៊ីសេណោសសោមហិអញ្ចឹងយើងដឹងថាវិកតិកតាកាលណាប្រែយើងច្រើនតែរូបអញ្ចឹងដល់ពេលប្រែយើងថាម៉េចលោកប្រយោគអាហាំងរីខ្ញុំអ៊ីសេណោសសោអមហិជាសិស្សរបស់អីស្អីយើងរៀនហើយហើយប្រែវិកតិកតាគ្រូបានបង្រៀនហើយគឺរួបជាមួយនឹងកិរិយាសព្ទនិងបទដែលពាក់ព័ន្ធជាមួយនឹងវិកតិកតាគឺប្រែរួបណាអញ្ចឹងដល់គេប្រែលោកប្រយោគគេដាក់អីអ៊ីសេណោសិស្សសសោអាំហេអញ្ចឹងគេរួមមួយកិរិយាសព្ទអញ្ចឹងគេរួមគេត្រូវអានទាំងអស់ហ្នឹងគេថាអានរូបរៀនហើយណាពួកយើងត្រូវការយល់នៃវិធីប្រើបដើបដើចាំមកគ្រូអានថាបង្រៀនយើងរៀនតាមលំដាប់លំដោយនៃពាក្យវាហោរោគោរីរោគមានបាណាមហិលើអីក្នុងបាតដៃអញ្ចឹងមានអាចមានពាក្យអីខ្លះហោហោតិវាជាអីបឋមបរោះឯកវចនៈអាចប្រើហោតិអីទៀតអធិអាចមានផ្សេងយ៉ាងនេះទៀតទេភៈអីភវ័នភវន្តិអីភវតិណាអញ្ចឹង3ហ្នឹងដាក់មួយណាក៏បានដែរណាអញ្ចឹងយើងដាក់អធិចុះណាណាអាហ្នឹងវាអីកិរិយាសព្ទដែលបង្កើតវិកតិកតាណារៀនហើយណាណាអូអីគេវិសន្តិអីទេគឺបាត់បទប្រធានណាអញ្ចឹងប្រធានជាពហុវចនៈដោយសារកិរិយាសព្ទវាជាពហុវចនៈអញ្ចឹងកាលណាបើកិរិយាសព្ទពហុវចនៈប្រធានជាពហុវចនៈតែយើងមើលបទវាថាអីភ្ញៀវអញ្ចឹងភាសាបាលីវិក្យសព្ទបាលីភ្ញៀវយើងថាម៉េចរៀនហើយហើយវិក្យសព្ទបាលីការរៀនអ៊ីករ៉នណាអីគេអតិថិណាអតិថិប្រែថាភ្ញៀវដល់ពេលដាក់ភ្ញៀវទាំងឡាយទៅជាអីអតិថយោឬក៏អតិថៃព្រោះវាបំបែកដូចមុខមុនិចឹងហ៎ចឹងអាចដាក់អតិថយោនឹងក៏បានឬក៏អអីអតិថៃណាពីរនោះមួយណាក៏បានដែរមិនមែនពេញទាំងពីរទេគឺបំពេញតែមួយណាអូខេអដល់លំហាត់ទី10លំហាត់ចុងក្រោយអីគេមើលពាក្យប្រែកហបតីនៅកហបតីទិញនៅស្រូវរបស់ឈ្មួញអញ្ចឹងពាក្យវាគឺផ្ដោតទៅលើនៅស្រូវអញ្ចឹងស្រូវយើងដឹងហើយពាក្យបាលីថាម៉េចវិហិអញ្ចឹងដល់បាក់នៅស្រូវទៅជាអីវិហឹងដោយសារជាឯកវចនៈណាអញ្ចឹងវិអីវិហឹងអញ្ចឹងមានន័យថាកហបតីទិញកៃណាតិទិញនៅស្រូវរបស់ឈ្មួញចុះបើយើងប្រែលើប្រយោគអីគេកហបតិរីកហបតីអញ្ចឹងហ៎កៃណាតិទិញវិហឹងនៅស្រូវវិនិច្ឆសៈរបស់ឈ្មួញណាហ្នឹងយើងរៀនលោប្រយោគហើយអញ្ចឹងហ៎ណាហើយបើលោប្រយោគពាក់ព័ន្ធជាមួយនឹងវិកតិកតាគ្រូបានបង្រួមហើយគឺវារួបបត់ដែលពាក់ព័ន្ធចូលជាមួយនឹងកិរិយាសព្ទដែលណាកាលណាពាក់ព័ន្ធជាមួយនឹងវិកតិកតាដែលយើងរៀនហើយហើយណាណាអញ្ចឹងយើងយល់បដាបដាសិនទៅព្រោះនេះគេហៅថាវាអីដូចអញ្ចឹងណាបំពេញម្ដងតិចអីអីឧតិកំពោអញ្ចឹងអីគេថាអីទឹកស្រក់ដែលតក់តក់នៅក្នុងក្អមហ្នឹងណាណាស្រំម្ដងតិចម្ដងតិចយូរទៅពួកបាលីតើទៅផ្សំគ្នាគ្រប់ជើងគ្រប់ដៃអស់បានយល់ច្បាស់ឥឡូវយើងផ្សំម្ដងតិចម្ដងតិចណាណាអញ្ចឹងណាអញ្ចឹងណាក្រាបឡើងជំនា